សូមអរគុណព្រះជាម្ចាស់ក្នុងនាមព្រះយេស៊ូវបុត្រាព្រះដល់នាមគ្រប់ព្រះជាស្ដាអាមែនសូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកតែមូលដែលបានប្រទានលុយមកផែនដីនេះសម្រាប់ទូលបង្គំបានទិញនំញ៉ាំ ទូលបង្គំសូមអរគុណសូមអរគុណត្រង់ក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះដ៏មានគ្រប់ព្រះចេស្តាអាមែនណែហើយពីអ្នកអូនហើយមកពាន់មកនោះមិញអូនហើយញុំមិញរត់ទៅណោះអូនញុំមានណែ